ខេត្តកំពតរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន92អ្នកជាសះស្បើយចំនួន127អ្នកនិងករណីស្លាប់ចំនួន2អ្នកខេត្តកំពតរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ចំនួន92អ្នកនិងជាសះស្បើយ127អ្នកនិងស្លាប់ចំនួន2អ្នកនៅថ្ងៃទី30ខែមិថុនាឆ្នាំ2021នេះបើតាមសេចក្តីប្រកាសព័ត៌មានដែលបានដបញ្ញព័ត៌មានទទួលបាននៅយប់ថ្ងៃទី20ខែមិថុនា យោងតាមសេចក្តីប្រកាសជាផ្លូវការរបស់ក្រសួងសុខាភិបាលកិត្តិកម្មថ្ងៃទី30ខែមិថុនាឆ្នាំ2021ខេត្តកំពតមានអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន1519នាក់កំពុងសម្រាប់ជាបាលចំនួន549នាក់ជាសះស្បើយចំនួន953នាក់និងស្លាប់ចំនួន17នាក់ រដ្ឋបាលខេត្តកំពតសូមធ្វើការអភិវឌ្ឍដល់អស់លោកលោកស្រីដែលមានការពាក់ព័ន្ធនឹងឈ្មោះខាងលើសូមធ្វើចត្តាលិស័កតាមការណែនាំរបស់ក្រសួងសុខាភិបាលហើយបច្ចុប្បន្នក្រុមឆ្លើយតបបន្ទាន់បាននឹងកំពុងស្រាវជ្រាវជាប្រោគទីតាំងនិងកំណត់មុខសញ្ញាដែលជាអ្នកពាក់ព័ន្ធនៅក្នុងករណីនេះជាបន្តទៀតនៅក្នុងន័យនេះប្រសំណបើមានបញ្ហាសុខភាពសូមអញ្ជើញមកយកសំណាកនៅវិទ្យាល័យព្រះបេតាចិត្តឬមន្ទីរពេទ្យបង្អែកដែលនៅជិតលោកអ្នកបំផុត រដ្ឋបាលខេត្តកំពតសង្ឃឹមយ៉ាងមុតមមថាបងប្អូនប្រជាពលរដ្ឋចូលរួមអនុវត្តតាមសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពខ្ពស់និងសូមបង្កើនការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួនលើវិធានការ3កំ3ការពារ ដោយឡែកចំពោះអ្នកពពាន់ដោយផ្ទាល់ឬដោយប្រយោលជាមួយអ្នកវិជ្ជមាន Covid-19 ខាងលើត្រូវតែអនុវត្តឲ្យបានមើងម៉ាត់តាមសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលនិងវិធានការការពាររបស់ក្រសួងសុខាភិបាលប្រកបដោយស្មារតីទទួលខុសត្រូវដើម្បីក្រុមគ្រួសារនិងសហគមន៍យើងជៀសផុតពីជំងឺដ៏កាចសាហាវមួយនេះ